មិនស្ដាយក្រោយទេជោគជ័យឬបរាជ័យខ្ញុំជាអ្នកសម្រេចចិត្តព្រះអាទិត្យលិចរាល់ថ្ងៃមានន័យថាថ្ងៃស្អែកគឺជាឱកាសថ្មីដើម្បីព្យាយាមដងទៀតឲ្យកាន់តែល្អប្រសើរជាងម្សិលមិញអញ្ចឹងហើយបានថាស្គាល់មុខតែមិនស្គាល់ចិត្តសំបីតែថ្នាំពេទ្យក៏នៅតែបង្កប់ពឹសចុះទម្រាំតែមនុស្សមួយចំនួនខ្លះកុំសូវជឿគេខ្លាំងពេកព្រោះសង្គមឥឡូវសំដែងបានអណាស់ ពេលខ្ញុំលំបាកម្ដងម្ដងខ្ញុំតែងតែនឹកដល់ពាក្យម៉ែប្រាប់ថាម៉ែគ្មានអ្វីឲ្យទេប្រឹងប្រែងអត់ធ្មត់តស៊ូទៅកូនរស់នៅដើម្បីខ្លួនយើងមិនមែនដើម្បីសម្ដែងឲ្យគេមើលទេ ចង់និយាយពីខ្ញុំធ្វើឲ្យសមត្ថភាពខ្លាំងជាងខ្ញុំសិនទៅចាំមកនិយាយធ្វើអ្វីក៏ដោយកុំជ្រុលពេកកុំហ៊ូហេតុពេកព្រោះគ្មានមនុស្សណាចិត្តព្រះអាចទ្រាំបាននឹងរឿងដដែលដដែលទេឱកាសមានដែនកំណត់កំហុសងាយនឹងកើតមានម្ដងហើយម្ដងទៀតប៉ុន្តែឆ្អែតឆ្អន់ពេកខ្ញុំលែងជឿសម្ដីអ្នកណាទៀតហើយខ្មោចវាមិនគួរឲ្យខ្លាចដូចសម្ដីមនុស្សទេ យើងរក្សាចិត្តគំនិតរស់នៅជាមួយឥរិយាបថល្អទោះបីអាក្រក់ល្អក៏មើលទៅមានតម្លៃកុំសូវប្រាប់រឿងតបខ្លួនឲ្យគេដឹងច្រើនពេកព្រោះថាមនុស្សខ្លះល្អបានតែ នៅមុខយើងតែប៉ុណ្ណោះខ្ញុំមិនស្អាតមិនសង្ហាហើយក៏មិនមែនជាកូនអ្នកមានដែរខ្ញុំគ្រាន់តែជាមនុស្សប្រុសធម្មតាម្នាក់ដែលមិនចេះច្រណែននឹងអ្នកដទៃហើយពេញចិត្តនៅអ្វីដែលខ្លួនឯងមាន ជីវិតវេទនាបំផុតកុំបោះបង់ខ្លួនឯងចោលត្រូវចាំថានៅមានមនុស្សល្អៗកន្លែងល្អៗជាច្រើនទៀតដែលយើងមិនទាន់បានជួបជីវិតយើងមិនចប់ត្រឹមពេលវេលាអាក្រក់នោះទេខំប្រឹងយកឈ្នះខ្លួនឯងឲ្យបានជឿទៅបើគេនិយាយមិនល្អពីខ្ញុំព្រោះខ្ញុំល្អតែជាមួយអ្នកដែលល្អនិងខ្ញុំតែប៉ុណ្ណោះអត់បានស្អប់ទេតែបើត្រឡប់ពេលវេលាថយក្រោយសុំអត់ស្គាល់ល្អជាងចង់និយាយដើមក៏និយាយទៅឲ្យតែជាការពិត របៀបរស់នៅក្នុងសង្គមយើងអមកអទៅវិញសំដែងមកសំដែងទៅវិញបែបណាក៏បានខ្ញុំមិនអីទេខ្ញុំទទួលបានគ្រប់យ៉ាងគ្រប់រឿងទាំងអស់កុំភ័យចាប់ពីពេលនេះទៅខ្ញុំលែងខ្វល់ហើយបណ្ដោយតាមពេលវេលាខ្លះទៅកុំធ្វើឲ្យខ្លួនឯងមានជំងឺផ្លូវចិត្តកុំស្ដាយអំពើល្អវេលាល្អចិត្តល្អដែលអ្នកបានធ្វើទៅលើនរណាម្នាក់ទោះអ្នកនោះមើលឃើញឬមើលមិនឃើញក៏វាជាកុសលផលបុណ្យរបស់យើងដែរដើរមកឆ្ងាយហើយជួបរឿងអ្វីក៏ត្រូវតែតស៊ូទៅមុខប្រសិនបើអ្នកសម្រេចចិត្តខុសចូលទុកវាជាមេរៀនសម្រាប់ជីវិតអ្នកព្រោះគ្មាននរណាម្នាក់ដែលមិនធ្លាប់ខុសនោះទេខ្ញុំឥឡូវមិនសូវនិយាយអីច្រើនទេហើយក៏មិនហ៊ានរំពឹងអ្នកណាច្រើនដែរក្រៅពីខ្លួនឯងរស់តាមជីវភាពប្រឹងតាមសមត្ថភាពទោះមិនសូវបានល្អដូចអ្វីដែលខ្ញុំចង់បានក៏ខ្ញុំសប្បាយចិត្តដែរ អាយុច្រើនច្រើនហើយរឿងណាស្ងាត់បានក៏ព្យាយាមស្ងាត់ទៅកុំបណ្ដោយតាមចិត្តខ្លួនឯងច្រើនពេកចាញ់ខ្លះក៏ល្អកុំឲ្យវែងឆ្ងាយកុំបង្ខំអ្វីៗឲ្យតាមចិត្តអ្នករៀនទទួលស្គាល់ការពិតដែលបានកើតឡើងខ្ញុំមិនត្រអ្នកណាទេកើតមកដើរលើដីដូចតែគ្នានឹងមិនមែនដើរលើមេឃទេខុសខ្លះត្រូវខ្លះវាជារឿងធម្មតាសម្រាប់មនុស្សដើរលើដីគេស្អប់ខ្ញុំព្រោះខ្ញុំមិនដូចគេ មនុស្សដែលចូលចិត្តផុសថាខ្លួនឯងជាមនុស្សល្អណាស់អ្នកដតីអាក្រក់ដាក់ខ្លួនតែជីវិតពិតខាងក្រៅខ្លួនឯងសោះជាមនុស្សគូឲ្យខ្លាចចរិតខ្ញុំមិនមែនដូចចរិតអ្នកទេល្អនៅនឹងមុខក្រោយខ្នងឡើងរលួយអ្នកឯងស្អប់ខ្ញុំចុះអ្នកឯងដែលស៊ូខ្ញុំថាខ្ញុំចូលចិត្តអ្នកឯងដែលអត់កុំធ្វើចរិតទូឯងខ្លាំងពេកពីមុនខ្ញុំជាមនុស្សម្នាក់ដែលក្រែងចិត្តគេណាស់តែឥឡូវអត់ទេព្រោះអ្នកឯងមិនដែលក្រែងចិត្តខ្ញុំទេ កំហុសដ៏ធំរបស់ខ្ញុំគឺងាយលើកលែងទោសឲ្យមនុស្សដែលធ្លាប់ធ្វើបាបខ្ញុំខ្លាំងណាស់គេឌឺដងដាក់ខ្ញុំគេសោចគេចំអកគេមើលងាយគេចង់ចាញ់ក៏តាមតែគេទៅព្រោះខ្ញុំដឹងថា10ឆ្នាំមានមិនច្រើនដងទេប្រឹងអភិវឌ្ឍចំណេះដឹងយើងនិងប្រើឱកាសរស់នៅបែបឯករាជ្យត្រូវរៀនទទួលស្គាល់ពីជីវិតខ្លួនឯងថានៅលើโลกនេះមិនមានអ្វីថិតថេររហូតនោះទេ យោងខ្លួនឯងឲ្យរួចសិនទៅកុំមើលងាយគេគេល្អឬមិនល្អជារឿងរបស់គេសំបីខ្លួនយើងក៏នៅតែល្អខ្លះមិនល្អខ្លះដូចគ្នាកុំដាក់សម្ពាធឲ្យខ្លួនឯងខ្លាំងពេកសំឡេងរំខានពីក្រោយខ្នងយើងមានន័យតែម្យ៉ាងគត់គឺយើងកំពុងតែដើរទៅមុខជានិច្ចបើគេនៅតែនិយាយដើមយើងមានន័យថាគេដេញតាមយើងមិនទាន់ទុកឲ្យគេនិយាយទៅ មិនទាន់ស្គាល់ខ្ញុំច្បាស់ផងវាយតម្លៃខ្ញុំ ចេះខ្ញុំចុះចុះអ្នកឯងអស់ចាប៉ុណ្ណាដែរទៅ មនុស្សតែអន់ចរិតហើយទោះបីយើងធ្លាប់បានធ្វើល្អជាមួយ គេច្រើនយ៉ាងណាក៏ដោយ នៅតែលួចនិយាយដើមយើងពីក្រោយខ្នងដែរធម្មតាណាស់ខ្ញុំចូលចិត្តរស់បែបងាយងាយពេលសប្បាយចិត្តក៏និយាយច្រើនពេលអត់សប្បាយចិត្តក៏នៅស្ងៀមស្ងាត់កន្លែងណាមិនអោយតម្លៃយើងងើបដើរចេញមិនងាកក្រោយឡើយកុំខ្លាចគេពេកសម័យនេះហើយអ្នកអប់ក៏មានអ្នកស្រឡាញ់ក៏មានតែអ្វីដែលខ្ញុំខ្លាចបំផុតនោះគឺមិត្តភាពคล้ายៗអតែនឹងមុខចាក់រុកពីក្រោយក្នុងចិត្តពឹសពុល